គាត់ឆ្លោយតបមួយប៉ិវិសិដ្ឋមួយបាទប៉ិវិសិដ្ឋគាត់សួរថាគោខ្ញុំឲ្យស៊ីស្មៅគ្រប់គ្រាន់ហើយហេតុអីបានជាស្គមហ្នឹងហើយខ្ញុំលើកចំណុចឲ្យគាត់យល់ខ្លះចំណុចទី1គោខ្ញុំដឹកយកកូនណាគោដែលចិញ្ចឹមយកកូនពីចិននៅពេលដែលយើងឲ្យស៊ីឆ្អែតស៊ីធាត់ពេកយើងច្នៃពេយូយើងអត់ចំណាញ់អាហ្នឹងហេតុផលទី1ហេតុផលទី2មេគោដែលជាប់កូនពីចិនកូនវាបើ អញ្ចឹងកូនវិបៅកូនអតនចេសស៊ីវាបើមេធម្មតាទេតើបើមេគឺមេវាត្រូវផ្ដាល់អាអវ័យដែល WC បានហ្នឹងធំធាត់ហ្នឹងទៅឲ្យកូនវាដើម្បីឲ្យកូនវាធំបន្តណាហើយចំណុចទី3នៅពេលដែលយើងចំគោយកកូនយូឲ្យរដូវវាមានតាមរដូវខែប្រាំងហើយខែវស្សាហើយដើយើងតូចបងប្អូនមើលគោខាងខ្ញុំបាទមានគោផងមានកបីផង នៅក្នុងខោហើយសត្វតលជាគោដែលយើងចំណាយពេលចម្ឹមយូរឆ្នាំណាអញ្ចឹងបើសិនជាគោមួយមួយសត្វទៅឲ្យធាត់ទាំងអស់វាមានបញ្ហាប្រឈមទៅលើមេគោវាអាចអាបាទអាហ្នឹងគោវាអាចអាប៉ុន្តែបើគោឈ្មោលយើងមានវិធីចំឹមឲ្យវាធាត់ដើម្បីយើងលក់វាចូលគីឡូតែម្ដងអញ្ចឹងបើគោដែលប្រព័ន្ធគីឡូគឺវាត្រូវតែធាត់បានគេទិញប៉ុន្តែបើសម្រាប់គោដែលយើងយកចំឹមมันចាំបាច់ធាត់ទេឲ្យតែគោនឹងល្អ គោលន so ឹងវាសុខភាពល្អគឺយើងអាចចិញ្ចឹមបានយកកូនវាបានគោលដៅរបស់យើងគឺយកកូនគោដើម្បីយកកូនគោនោះមកលក់ហ្រងថាមេគោឲ្យតវាស៊ីវាស៊ីប៉ុណ្ណាកូនវាល្អហាញ់អត់យើងគិតតែប៉ុណ្្នឹងឯងប៉ុន្តែបើមិនយាប្រព័ន្ធសាច់មានລະបៀបប្រព័ន្ធដើម្បីវាធាត់ផ្សេងពីនឹងទៀត